តើនៅពេលដែលផ្កាចន្ទីចាប់ផ្ដើមចេញហើយឬក៏ផ្កាចាប់ផ្ដើមរីកហើយតើយើងគួរធ្វើអ្វីបន្ទាប់បាទបងប្អូនអញ្ចឹងនៅពេលដែលផ្កាចាប់ផ្ដើមមានឬក៏ផ្កាចាប់ផ្ដើមរីកបងប្អូនត្រូវស្រោតដាក់បរុនទី1ទី2បើសិនជាផ្កាចាប់ផ្ដើមរីកបែបនេះហើយបងប្អូនត្រូវតែការពារពីរចំណុចចំណុចទី1គឺកត្តាអាកាសធាតុបងប្អូនត្រូវប្រើស័ង្កសីពីព្រោះថាស័ង្កសីមានតួនាទីទៅការពារនិងលាងសម្អាត ដូចជាពេលដែលអាកាសធាតុប្រែប្រួលដូចជាថ្ងៃឡើងមេឃចាប់ផ្ដើមក្តៅខ្លាំងយប់ឡើងមេឃចុះត្រជាក់ខ្លាំងវានាំឲ្យនៅជាមួយនឹងខ្យល់ហើយនឹងសន្សើមដែលវាធ្វើឲ្យប៉ះពាល់ទៅដល់លំអងផ្កាផ្កា stress លំអងមានបញ្ហាអសមត្ថភាពទម្លាក់ទៅជាក្របឲ្យបងប្អូនចំណុចទី2គឺកត្តាសត្វល្អិតសម្រាប់កត្តាសត្វល្អិតនេះក៏នាំរឿងច្រើនទៅលើផ្កាចាប់ដើមរីកដែរដូចជាពពុះស្រមើលបងប្អូននៅពេលដែលផ្កាចាប់ដើមរីកគឺក្នុងកញ្ចុំផ្កាគឺវាមានលំអងដែល មានរសជាតិឈ្ងុយផ្អែមដែលស្រមើហ្នឹងវាមកបឺតរុក្ខរសមានថាបឺតររសជាតិរបស់អងហ្នឹងអញ្ចឹងនៅពេលដែលវាមកចូលមកហើយធ្វើឲ្យផ្កាចន្ទីរបស់យើងហ្នឹងវានឹងខូចលំអងផ្កាទៅជាស្វិតសពូនក្រៀមខ្មៅខូចមុនទម្លាក់ក្តាប់ឲ្យបងប្អូនអញ្ចឹងសម្រាប់នៅពេលដែលផ្កាចន្ទីចាប់ផ្ដើមមានឬក៏ចាប់ផ្ដើមរីកបងប្អូនប្រុងប្រយ័ត្នប្រមាណចំណុចហ្នឹងទៅបងប្អូននឹងទទួលបានទិន្នផលបានច្រើនក្តាប់ទូបានច្រើនដូចគ្នា ចឹងសម្រាប់វីដេអូនេះខ្ញុំសូមចែករំលែកជូនតែប៉ុណ្ណឹងបងប្អូនដែលមានចម្ងល់ចង់សួរនាំខ្ញុំពីបញ្ហាចន្ទីអាច comment សួរនាំនៅក្នុងវីដេអូនេះបានខ្ញុំនឹងឆ្លើយតបជូនជួបគ្នានៅវីដេអូក្រោយ។